ួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមកបញ្ជូនបងប្អូនពីការបាញ់ឆ្នាំសម្លាប់ស្មៅឲ្យងប់ល្អនៅរដូវភ្លៀងបាទទោះភ្លៀងយ៉ាងណាក៏វានៅតែស្មៅហ្នឹងវាងប់ដែរបាទហើយនេះនៃរួមខ្ញុំបាទថ្ងៃនេះគឺបាញ់ស្លាប់ចង្កោផងហើយនឹងកម្ចាត់ស្មៅផងហើយនឹងប្រើទឹកថ្នាំពិសេសមួយបាទតែទឹកថ្នាំនេះបាទខ្ញុំមកអត្តឈ្មោះទេអបអរទទួលពេញរាល់ហើយបាទតាប់ថាទឹកថ្នាំសំសម្រាប់បាញ់ស្មៅនៅរដូវភ្លៀងឲ្យវាងប់ល្អបាទអបអរយើងផ្សំអាថ្នាំនេះដើម្បីបង្កើនប្រសិទ្ធភាពថ្នាំដូចជាថ្នាំពោថ្នាំកម្ចាត់ស្មៅបាទគឺក៏ថ្នាំកម្ចាត់សត្វល្អិតយើងអាចលាយជាមួយបានបាទដើម្បីឲ្យមានជាកំហាប់នៅក្នុងធុងទឹករបស់យើងដើម្បីឲ្យមានជាកំហាប់ចាប់ទៅលើស្លឹកស្មៅបាទដើម្បីឲ្យវាស្មៅហ្នឹងវាឆាប់ងាប់លាងមកមុំមុំក៏វានៅតែស្មៅហ្នឹងងាប់ដែរបាទព្រោះវាមានសារធាតុមួយសម្រាប់ចាប់នៅស្លឹកស្មៅដែលយើងផ្សំជាមួយថ្នាំទាំងឡានដែលយើងត្រូវប្រើបាទដូចជាដរាបណាដែលយើងមិនបានដាក់ថ្នាំនេះទៅគាត់ណាស់គឺថាស្មៅហ្នឹងមិនអាចងាប់បានទេបានព្រោះវាកាលណាទៅភ្លៀងមកដូចវាលាងបាទអរគុណបាទនៅសារធាតុមួយដែលយើងផ្សំជាមួយវាដើម្បីឲ្យដំណាំរបស់យើងហ្នឹងវាចាប់នៅថ្នាំពោឬក៏យើងចាប់ទៅលើស្មៅដែលយើងផ្សំជាមួយដើម្បីបង្កាត់វាស្មៅហ្នឹងគឺអាចងប់លឿនបាទមិនចាំមើលសកម្មភាពសម្បត្តិបាញ់របស់គេបាទ